មេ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 អាមួយនឹងវាយគ្នាយើងងាប់អស់ហើយមេអាមួយនឹងវាយគ្នាយើងងាប់អស់ហើយ ឥឡូវធ្វើម៉េចចុះឯងបញ្ជូនកូនចៅទៅថែមើល ងាប់អស់ហើយហ្នឹងហើយធ្វើម៉េច Oh shit. អញបាត់ទៅយូរអញ្ចឹងហើយអត់មាននឹកមិត្តភក្តិអីបន្តិចហ្មងហ៎ អីគេកើតអីបានឯងខៀលគ្នាអញអស់មកកំភ្លុះនេះកើតអី ហើយឯងនៅធ្វើអត់ដឹងខ្លួនទៀត អត់ដឹងអីគេ ចុះអាណាគេបញ្ជូនកងទ័ពទៅក្នុងហនុមានដើម្បីយកសភៅ lunch ហើយដុតដើមឈើសម្លាប់មនុស្សឡើងពេញហ្នឹងនេះ រឿងហ្នឹងជារឿងចៃដន្យទេ ហើយច្បាស់ថាជារឿងចៃដន្យ Yeah. ហើយដឹងអត់ថាអញបាត់បង់ច្រើនណាស់ណាអានោះ បាត់បង់អីគេហើយខៀលកូនចៅអញអស់មកកំភ្លុះនេះ ចុះអាមួយណាដែលបញ្ជូនឲ្យវាទៅងាប់ហ្នឹងកំហុសអាមួយណាឥឡូវ ចង់និយាយថារឿងលោកតាហ្វកហ្នឹងអញអត់ដឹងអីទាំងអស់ ហើយនៅមានមុខមកនិយាយចឹងទៀតឯអានោះ កូនចៅអញអ្នកសម្លាប់ អូអញ្ចឹងហ៎កូនចៅឯងគឺធ្វើតាមក្បាលវ៉ាល់វាហ្មងអត់មានណាគេបញ្ជាពីលើទៅឯណា អញបញ្ជូនឲ្យទៅយកសភៅហ្នឹង អញឆ្ងល់មិនបានឯងនៅមានមុខមកដោះសារទៀតអានោះឯងជាមេអាណាចក្រមួយទាំងមូលឯងទទួលខុសត្រូវអីបន្តិចចឹង ទៅអញសុំទោសទៅអញក៏មិនដឹងដែររឿងលោកតាហ្វកហ្នឹងហ៎ ហឹមឯងត្រូវដឹងណាជីវិតត្រូវសងជីវិត ជីវិតសងជីវិតអីគេហើយមើលនេះយើងខំបង្កើតអាណាចក្រប៉ុណ្ណាណីនេះតាំងពីគេជិះជាន់យើងមកដល់ឥឡូវយើងជិះជាន់គេវិញគោលដៅយើងចិត្តជោគជ័យហើយឯងមិនធ្វើអីចឹង គោលដៅយើងគោលដៅយើងតាំងពីកាល រឿងទាំងអស់ហ្នឹងអញធ្វើដើម្បីអីតើអាឃើញគេជិះជាន់ឯងមិនខ្លះអី អាណាគេជីជន់អញស្អីគេ ហើយមើលពេលចាប់ផ្ដើមមើលយើងគេជិះជាន់មិនខ្លះគេមើលងាយមិនខ្លះ ហើយឯងកុំលើករឿងអតីតកាលមកនិយាយឯងខ្វល់ពីរឿងអតីតកាលហើយអញខ្វល់ពីអារឿងបច្ចុប្បន្នឥឡូវនេះ ចង់និយាយថាអញព្យាយាមធ្វើអីទាំងអស់ដើម្បីឯងឯងមិនឲ្យធ្វើចឹង បើសិនជាឯងខ្វល់ពីឯងមែនទែនហើយគួរតែដឹងថាឯងមានអារម្មណ៍យ៉ាងម៉េចឥឡូវហ្នឹងឯង មានអារម្មណ៍ម៉េចជីវិតមនុស្សម្នាក់ហ្នឹងអត់មានតម្លៃអីសម្រាប់យើងទេហើយតែមិនស្គាល់អប៉ិហ្នឹងហ្នឹងមានតម្លៃគេសម្រាប់ឯងហើយអញនៅឯតាំងពីដើមដល់ចប់នេះអញខំបង្កើតអីគ្រប់យ៉ាងដើម្បីឯងនេះហើយមើលអត់ឃើញសោះហ្មងអីផែនការយើងចិត្តជោគជ័យអី spawn ក៏អញបានឲ្យពួកហ្នឹងគ្រប់គ្រងហើយដែរឥឡូវមិនទៀតចង់បានអីទៀត អញចង់ឲ្យឯងងាប់អញចង់សម្លាប់ឯងដល់ដៃផ្ទាល់បានរឿងមួយហ្នឹងតជីវិតសងជីវិតបានរួចគ្នា ជីវិតសងជីវិតអីគេលោកតាហ្វកហ្នឹងមានជួយឯងបានដូចអញអត់សម្ភារៈក៏ឲ្យមានកូនចៅក៏ឲ្យមានអំណាចក៏ឲ្យមានឯងចង់បានអីគេទៀតផែនការហ្នឹងជោគជ័យដាវហ្នឹងអញគុំតែឲ្យវិញទេឯងភ័យម៉េះមនុស្សហែងក៏មានគំនុំច្រើនពេកឯងគុំគួនច្រើនម៉េះខករឿងប៉ុណ្ណឹងសោះអញមិត្តភក្តិឯងណា អញនៅឯតាំងពីដើមលោកតាហ្វកហ្នឹងណាគេអញមិនដែលស្គាល់ទេ អឺអាអានោះអាអានោះឯងបាច់មកខំប្រឹងនិយាយដើម្បីឲ្យអញដូរចិត្តស្អីទេអានោះអាថ្ងៃដែលអញឃើញលោកតា Fox ស្លាប់នៅមុខអញហ្នឹងអញបានសម្រេចចិត្តហើយឯងទោះជាអញត្រូវងាប់ដោយសាររឿងហ្នឹងតែអញនឹងសងសឹកឲ្យលោកតា Fox តបាន សងសឹកអីគេមនុស្សឯងគុំគួនច្រើនម៉េះគ្រាន់ជីវិតមួយសោះហើយចោះឲ្យសម្លាប់គេរាប់មិនអស់ហ៎អាហ្នឹងស្អីគេវិញមនុស្សឯងចង់កែខ្លួនក៏កែមិនកើតដែរព្រោះអីឯងបានសម្លាប់មនុស្សរាប់រយនាក់ដែលជាជនទុនខ្សោយដើម្បីដាវនឹងហើយឯងឥឡូវមិនគ្រាន់តែលោកតាហ្វកនឹងងាប់ដោយអចេតនាទេឯងក៏កើតទុកទោសម្នេញម៉េះ ពេលដែលអញសម្លាប់ឯងថ្ងៃហ្នឹងហើយ server ទាំងមូលនឹងប្រសើរឡើងវិញហើយមនុស្សនៅលើ server ទាំងអស់នឹងអរគុណអញ អាមេតាឯងគិតថាឯងសម្រាប់អញហើយហនុមានលើកលែងឲ្យមែនព្រោះឯងឥឡូវហ្នឹងហនុមានកំពុងតែប្រមាញ់ឯងដូចគ្នារឿងលោកតាហ្វកហ្នឹងឯងបំភ្លេចចោលទៅហើយមករួបរួមគ្នាជាមួយអញដើម្បីកំទេចហនុមានចោល ឯងគិតថារឿងមួយហ្នឹងងាយនឹងភ្លេចចោលមែន វាជារឿងងាយស្រួលទេបើឯងសម្រាប់មនុស្សអស់មកកភ្លុះឯហ្នឹងផែនការយើងចិត្តជោគជ័យអីនៅសល់តែមួយចំហៀនទៀតទេយើងត្រូវការរកអាណាចក្រដែលបាត់បង់បើសិនជាយើងរកអាបាត់បង់ហ្នឹងឃើញណា server ហ្នឹងនៅក្នុងកណ្ដាប់ដៃយើងឯង អញធ្វើរឿងទាំងអស់ហ្នឹងឡើងណាគឺដើម្បីហែងទាំងអស់ហែងត្រូវយល់ពីអញហង ចឹងអារឿងដែលអញត្រូវធ្វើឥឡូវហ្នឹងណាគឺដើម្បី server ហើយគួរយល់អញផង អមេតាអើយអមេតាឯងគិតថាអញឈួតឈរឲ្យវាយ free មែនគាត់ដៃចុះ។